ចាឥឡូវនេះយើងវិលត្រឡប់មកវិញហើយគឺថា5ចំណុចដែលស្ត្រីយើងគួរតែជៀសវាងនោះយើងគួរគុំតែចាប្រព្រឹត្តអីសោះព្រោះថានេះជាចំណុចអវិជ្ជមានសម្រាប់ស្ត្រីរបស់យើងដូច្នេះចូលធ្វើអ្វីមួយគិតគេថាសំឡឆ្នាំនេសាគ្រឿងគ្រូសាស្ត្ររបស់នេសាប្តីប្រពន្ធយល់ចិត្តគ្នាមិនចឹងណែចាហើយអរគុណគេថាគណៈពេលនេះមុននឹងដល់ការកិច្ចសម្ភារជាមួយនឹងតារាកិត្តិយសក៏សូមអរគុណដល់បាកាបើសិនជាលោកណាក់មានបញ្ហាងួយគេងឬក៏បាក់បោមិនដល់គួរដៅសូមគុំភ្លេចពិសារបាកាស្វាងងួយគេងឬក៏បងប្អូនជាពិសេសសិស្សសាននិស្សិតដែលគាត់ទន្ទិញមេរៀនមិនសូវចាំសូមគុំភ្លេចពិសារបាកាបាកាលើប្រភេទជាប៉ើកំឡុងវីតាមីនចិញ្ចឹមស្បែកគីឡូវីតាមីនចិញ្ចឹមស្បែកគីឡូធ្វើឲ្យស្បែកសម៉ដ្ឋរលោងនិងក្មេងជាងវ័យចាក៏សូមអរគុណវីតាវ៉ាជាប្រភេទសេរ៉ូមដែលចាលិតទៅលើផ្ទៃមុខសរយៈពេលខ្លីគឺសល់ពីស្តុបខាងក្នុងចាអរគុណចាជួបជាមួយនឹងបងប្រុសសាមចាអាយដុលអាយដុលចាអាយដុលបងនាងខ្ញុំហើយក៏ជាអាយដុលរបស់ប្រជាជនខ្មែរយើងក៏សឹងតែមកប្រទេសគឺស្គាល់សម្លេងគាត់ភាគច្រើនចាតែនៅពេលដែលគាត់នៅពេលដែលបងនិយាយធម្មតាអញ្ចឹងប្រហែលជាគាត់អាចនឹងចាអាចនឹងថាអត់ដឹងថាសម្លេងបងបញ្ចូលក្នុងរឿងនេះជាតួអង្គ A ចឹងណាព្រោះថាសម្លេងបងនិយាយហើយនឹងពេលបញ្ចូលខុសគ្នាចាបន្តែព្រោះថាតួធម្មតាតួវាមានតួច្រើនមានតួក្មេងតួចាស់តួកាតួស្លូតអញ្ចឹងទៅប៉ុន្តែអ្វីសំខាន់គឺតួឯងចាឥឡូវបងចង់ឲ្យគាត់បញ្ចូលសម្លេងអីចាសំខាន់គឺតួឯងបងចាឥឡូវចង់ឲ្យបងសម្លេងតួឯងមួយដែលថាក្នុងសាច់រឿងអីទៅបើតែបងថាធ្លាប់ដែលចាំនៅក្នុងសាច់រឿងណាមួយបងចង់ស្ដាប់សម្លេងទស្សនិកជនក៏គាត់មិនទាំងរងចាំដែរថាសម្លេងតួឯងរូបមួយណាដែលគាត់ស្ដាប់ឮសម្លេងហ្នឹងណាឬសម្លេងនៅក្នុងសាច់រឿងហ្នឹងគេជាឯងរបស់គាត់ណាចាអញ្ចឹងយើងលើកយកមកបន្តិចទៅបាទចំណុចតួឯកហ្នឹងគឺកំសត់ឈុតកំសត់ហ្នឹងបាទកំសត់ណាត្រូវប្រពន្ធហ្នឹងគាត់ស្លាប់ចោលអូបាទវាកំសត់ទៀតបាទកំសត់បន្តិចចាខ្ញុំសុបាយចាខ្ញុំធៀមកសែងឲ្យជួយទឹកភ្នែកអីមិនបាច់ទេបាទកសែងធៀមអីទៅចាខ្ញុំពួយឲ្យយកមកខ្នោចឲ្យមកគេយំអីបាទអញ្ចឹងយើងសាក់មកគ្នាចាចាឥឡូវបងសំចេញ1 2 3អូនណាអូនណាគឺថាសង្សាររបស់អូនឯងនោះគឺគាត់កំពុងតែមានបញ្ហាមានគ្រោះថ្នាក់នៅកន្លែងនៅខ្ទមមួយនោះអូនឯងត្រូវទៅជួបគាត់ឲ្យលឿនឡើងទៅណាបានបានលពូបានសូរិយាសូរិយាហេតុអីបានចូលទៅជាបែបនេះសូរិយាដឹងខ្លួនឡើងសូរិយាហេតុអីហេតុអីក៏ទេវតាដាក់ទណ្ឌកម្មខ្ញុំមកឡាពេលនេះអូនស្លាប់ចោលបងហើយសូរិយាសូរិយាបងមិនអាយនោះនៅដឹកគ្មានអូនបានទេបើសិនជាគ្មានរូបអូននៅលើភពផែនដីនេះគឺគ្មាននៃអ្វីទាំងអស់បងមិនអាយនោះនៅដឹកគ្មានអូនបានទេសូរិយាចូលទូបានហើយសូរិយាអត់ខកវិញទេចាអូយព្រឺសបល់ហ្មងណាពេលច្បတ်ភ្នែកសម័យឃើញរូបនេះគឺប៉ັດប្រកាសកំសត់ខ្លាំងមានឃើញតួស្រីនឹងដេកចេញឈាមដេកគេសម្លាប់ត្រូវគេរំលាប់ទាំងអាក្រាមទៀតណាចាអញ្ចឹងហ្មងហើយចាចុកកាគេពងមួយទឹកក៏ខ្ចាក់ចាក់បេះដូងអឺណែសេម៉ាគឺថាប៉ាណាគឺថាពេញចិត្តក្មួយវិតណែដែលនៅចិត្តផ្ទះយើងណាហើយក្មួយវិតនឹងគេជាមនុស្សដែលល្អណាស់ហៅថាកុលស្ត្រីអញ្ចឹងឯលោកប៉ាមែនហើយឥឡូវកូនឯងមើលទៅសួរចិត្តនាងមើលថាតើនាងស្រឡាញ់កូនឯងឬក៏អត់បាទលោកប៉ាបាទមិនអីទេអាច្រូចតោះទៅជាមួយបងបាទបាទបាទលោកបងបាទបាទមិនអីចាំខ្ញុំវេកផ្លូវវេកផ្លូវជូនលោកបងបាទបាទអើបើអញ្ចឹងល្អណាស់តោះតោះទៅបាទអេចែអូឥឡូវចាជួជួពេលទី3មកកថាបងនេះបញ្ចូលសម្លេងនេះត្រូវដាក់ត្រូវកាដោភ្លាមភ្លាមចឹងហ្មងណាដោភ្លាមភ្លាមចឹងហ្មងពេលខ្លះអានអសអានអីលឿនទៅទៅតាមមកមាត់គេទៅមាត់ទៅគេណាបាទចាតាមតែដឹងចង់ចង់សុំសម្លេងភេទទី3មួយទៀតបងភេទទី3ភេទទី3ភេទទី3យើងបានចរិតមួយចេញមកឈ្នាននេះហ្មងអញ្ចឹងចាក់ហុកតួស្រីថាយើងនៅខាងតួឈ្នាននេះបាទចាណែពីទេគឺថាណែគឺថាស្អីម្នាក់ស្អីដែលមុខអាក្រក់នោះចេះប្រែកាយនោះអូយអាក្រក់មែនតើនាងនោះចង់ត្រាប់សង្សារនាងឯងណាអីនាងឯងគិតថាយ៉ាងម៉េចដែរហ្នឹងហ่าល្អអេគេចង់រកអានគេទៀតមែនអត់ហ្នឹងហ่าបើយើងវិញយើងនយោបាយបត់តែញ៉ាំចោលល្មងអូយចាអរគុណច្រើនញ៉ាំហ្មងចាគ្រប់មុខគ្រប់ម៉ាត់ចឹងគាត់ថាអ្នកសិល្បៈសម្លេងនេះគឺថាពិបាកនឹងរកណាស់ចាលើថាសិល្បៈសម្លេងគឺមាននឹងការជ្រៀងនឹងការបញ្ចូលសម្លេងប៉ុន្តែមានហេតុផលឬក៏មានដងយ៉ាងណាដែរពិបាកខ្លាំងហ្នឹងបងនៅផលពិបាកនឹងការបញ្ចូលសម្លេងពិបាកដែរនិយាយទៅបញ្ចូលសម្លេងគឺពិបាកមែនតើ
ត្រូវការយើងមានភាពវៃឆ្លាតបាទទី1គឺយើងមានដងវិធម្មជាតិដងវិធម្មជាតិបាទទី2គឺយើងមានភាពវៃឆ្លាតបាទវាបើសិនជាมันមានចំណុចពីរចំណុចនឹងទេគឺពិបាកចុះសម្លេងវិញបងសម្លេងចុះដូចត្រលគេត្រលជាសម្លេងក្នុង Facebook អីវាខ្លាំងខ្លាំងហ្នឹងហ្នឹងបែបធម្មតាទេបាទហ្នឹងធម្មតាបាទចង់សុំសួរមួយទៀតបងតើការបញ្ចូលសម្លេងជាខ្សែភាពយន្តហើយនិងសម្លេង Sport តើលក្ខណៈខុសគ្នាយ៉ាងម៉េចដែរតង់ក្នុងការស្រែកចាបងសម្លេងស្រែក Sport គឺថាវាមានភាពលំបាកជាងចាចាំបងអាច Sport មកកាសមួយបានទេបងបានបានចាបាទសុំសុំមួយអនរាប់ហ្នឹងណា1 2 3បាកាភេសជ្ជៈបើកម្លាំងបាកាលើពីភេសជ្ជៈបើកម្លាំងអេឡើងហើយម្ចាស់សម្លេងហ៎រោណាឆ្ងាយអូយអូម៉ៃក្រតគឺញ៉ែចេះឆ្កោអ៊ូសម្លេងមកកាសពេលនិយាយមកប្រុសម៉ែចា ឥឡូវមិនឃើញក្រៅទៀតបាទដូចបងនិយាយអញ្ចឹងថាក្នុងរឿងមួយមួយល្បីដោយសារតអ្នកបញ្ចូលសម្លេងនេះនេះបងចាបើសិនជាអ្នកបញ្ចូលសម្លេងក៏បញ្ចូលអត់ល្អក៏អត់ចេះរេហ្វ្លិចពេលខ្លះរឿងកំ pl ែងអីចឹងតួអង្គលេងល្មមទេតែប៉ុន្តែដាស់សម្លេងទេណាចាសម្លេងគឺធ្វើឲ្យរឿងនោះល្អមើលហើយនឹងអាចក៏ធ្វើឲ្យរឿងនោះធ្លាក់ទឹកបានដែរចាប៉ុន្តែឥឡូវចូលដល់ជីវិតឯកជនគាត់វិញម្ដងធៀបមកឲ្យទៅចាបង្ការសង្ហាក៏សង្ហាសម្លេងក៏ពីរោះហើយមុខក៏ស្រស់ទៀតដឹងរួចខ្លួនអត់ទេខ្ញុំបងប្រហែលជាមានគេបាក់សម្លេងបងច្រើនហ្នឹងទៅអាចនឹងគេខសួររងឲ្យដេញខ្លាយហីបងដេញគេសុំជួបបងអីចឹងដេញខ្លាយមែនទែនដេញខ្លាយចង់បានសម្លេងបងចង់បានសម្លេងយូសេកស្ពតណាស់ហើយចាំឥឡូវបងសង់ដឹងថាបងឥឡូវនេះតាមានម្ចាស់មេដងហើយណាមានហើយមានហើយជាសង្សារឬក៏ជាគូស្វាមីភរិយានៅជាសង្សារទេជាសង្សារបងតបងឡើងគេចាតបងឡើងគាត់ចាប់អារម្មណ៍នឹងសម្លេងបងហ៎លោកតាមស្នាដំបងទី1គឺគាត់ឃើញរូបរាងយើងបាទចំសង្ហាល្មមបាទធម្មតាអត់មានទៅថាសួរអីដូចក្រេឬអីហ្នឹងជួយតែអញ្ចឹងគាត់ចាប់អារម្មណ៍ស្បាយអីអូតើបងហ្នឹងគាត់ចាប់អារម្មណ៍រូបរាងបងទេមិនគាត់ស្អត់សម្លេងទេអត់ដឹងសមត្ថភាពបងធ្វើអីទេគាត់នឹងលងល្មមដល់តែពេលស្ដាប់ឬសម្លេងទៀតអូយបាក់សឹបសឹបហ្មងលងលងមែនតើហ្មងលងឡើងជ្រៅទេបងប្រហែលទឹកទេបងធំចូលមើលម្លេចប្រហែលទឹកទេបងមកកប់ហ្មងហ៎អូយក៏មើលតបងលងរុករៀងហ្នឹងណាលងរុករៀងមធ្យមឯងងុំលងសម្លេងបន្ថែមទៀតចឹងអូតែអូចង់សួរទៀតអូចង់សួរថាបងពេញចិត្តបងស្រីដូចណាខ្លះបងគិតថាបងអាចរួមរស់ជាមួយគាត់នោះនិយាយទៅរបស់បងស្រីបាទចំណុចល្អរបស់គាត់គឺទី1គាត់មានរុករៀងគាត់ស្អាតស្អាតដែរបាទហើយមួយទៀតនោះគឺគាត់ជាស្ត្រីមេផ្ទះចា៎បាទគាត់ប្រកាសធ្វើម្ហូបអីជាងគេបាទម្ហូបស្លកកោអូស្លខ្មែរយើងទីបាទហើយជាពិសេសគឺម្ហូបពេលយប់នោះចា៎បាទគាត់ធ្វើតាមឯងមានអីអីទៅហ្នឹងបាទគាត់បាយឲ្យយើងញ៉ាំតិចតិចចឹងទៅហើយឲ្យញ៉ាំបន្លែច្រើនដើម្បីឲ្យខ្ញុំបានរាងស្អាតចឹងណាបាទអូចឹងបាទហើយមួយទៀតគឺគាត់ជាមនុស្សដែលមិនចូលចិត្តនិយាយច្រើនបាទមិនថាញ៉ាំញៅអីចឹងបាទអត់ហើយមិនទៅថាជួបមិត្តភ័ក្តិជួបអីនិយាយសរសើរតែពីខ្ញុំបាទសរសើរអីចឹងណានិយាយដើមដែរគាត់យល់ពីការសាបាទនិយាយដើមដែរប៉ុន្តែនិយាយដើមល្អបាទហើយនិយាយថាហ្នឹងហើយមានជាច្រើនចំណុចទៀតអាចរាប់អស់ហើយណរៀបរាប់អស់បាទចាអូឆៃបងអញ្ចឹងនាំទៅណាយល់ចិត្តគ្នាហើយក៏ជូនពរឲ្យបងគេថាសុភមង្គលបងថាធេជារៀងរហូតផងដែរក៏ដូចជាអាជីពរបស់បងគឺថាពិតអញ្ចឹងដែរនៅតែមានការគ្រប់គ្រងរហូតព្រោះថាសិល្បៈបញ្ចូលសម្លេងកម្រណាស់មានណា